ជាអ្នករាប់ជាស្រុកអគ្នា마ត يو ថ្ងៃនេះខ្ញុំសូមជួបនៅវីដេអូបងជឿតាមសិផល B96 បន្តទៀតនៅក្នុងមេរៀនទី3កនសោមបេកនិតចំណុចទី3ប្រមាណវិធីលើកនសោមសន្តិទៀនអញ្ចឹងយើងលើពាក្យថាកនសោមសន្តិទៀនប្រមាណនេះកាលពីថាទី8យើងមានមេរៀនបាច់ខ្លឡៃមួយអញ្ចឹងកនសោមប ան ៃថាវាមានមុខដកណាសន្តិទៀនថាវាមានជាតម្រងភាពបែងពីយកអញ្ចឹងទៅ ចឹងបើចំនួនស័ព្ទសន្នាធិយនគឺយងនិយាយទៅគឺតម្រង A និង B ដែល A និង B គឺជាចំនួនគ្រាប់សន្នាធិយនប៉ុន្តែកន្សន្នាធិយនគឺជាកន្សោមដែលមានភាពបៃភាពយើងគឺជាកន្សោមពេចជំន ਿਤ ចឹងតលុបមកវិធីហើយច្បាស់ជាពាក់ប៉ុណ្ណឹងរឿងបូកដកគន្លេចហើយចឹងកម្រិត3.1យើងអព្ភវិធីបូកដកឧទាហរណ៍កេនីកន្សោមសន្នាធិយន A ឲ្យស្មើនឹង1លើ X បូក មួយអូក៉េរេបូកជាមួយនឹងមួយឬ x ក៉េរេដកមួយអញ្ចឹងយើងឃើញថាពីរនេះគឺមានភាពបែងខុសគ្នាមួយជិបក៉េរេលក្ខណៈអនសោមដុំក៉េរេទ្វេធាមានជិះគឺជាគេថាទ្វេធាដែរតែវាក៉េរេនៅតែ x អញ្ចឹងណាបាទអត់មានជិបជាលក្ខណៈបងកចដល់ទៀតទេអញ្ចឹង អត់តែខុសគ្នាគឺយើងទុកថាភីបៃមិនដូចគ្នាហើយវាដូចជាមួយលើ x បូកជាមួយនឹងមួយលើ y ចឹងឯងអញ្ចឹងនឹងបើយើងនិយាយជຸດតើប៉ុន្តែបើចង់ឲ្យឥតល្អអន់បំផុតគឺយើងត្រូវតែដាក់ភីបៃនឹងភីយោគជាផលគុណកត្តាសិនដើម្បីជាស្អីគឺភីបៃដើម្បីទីមួយបើសិនជាភីយោគបីអាចសម្រួលបានគឺសម្រួល ឬ32បើសិនជាភៀបបាយវាមានលក្ខណៈរួមមានកតារ៉ែដែលរួមគ្នាយើងមិនចាប់អាចគុណមិនខាំទេព្រះបានដូចកោចំនួនលេខឧទាហរណ៍ក្រៅគុណចាក់ក្រៅ1លើ6បាទ1លើ6ទៅបូកជាមួយនឹង1លើ15អញ្ចឹងទៅអាហ្នឹងគឺយើងបើយើងថាយើងយកភៀបបាយរួម6គុណ15វាកើតតែវាធំព្រោះតែបើយើងមកឃើញថាអូ6មាន3គុណ2 15មានបាទ 3 * 5ជិះអាច3មិនច្បាច់យកមកនិយាយទេបញ្ជាក់គុណថែមទេយកគុណថែមមកខាននឹង5មកខាននឹង2ទៅបានហើយនឹងកាច់មិនរួចមកដែរបាទចឹងនេះខ្ញុំសូមសាររឹកគ្នាចឹងចំពោះកន្សោម A នេះយើងអាចបំពេចនៅពី3ទីមួយមកគឺ x + 1o² នេះបាទជាមួយនឹងនេះ x² + 1នេះគឺយើងជួបប្រមាណមកអានេះយើងអាចថាពីកតាបាទមិនច្បាច់បំពេចទៅជា x + 1បំពេច+ 1ទៅទេ ដឹងច្បាស់ហើយប៉ុន្តែនេះត្រូវបម្លែងឲ្យឃើញពីកត្តាគេគឺ x² - 1នេះអាចបំបែកបានទៅជា (x - 1)(x + 1) ព្រោះអានេះព្រោះវាជឿរូបមន្ត a² - b² តួ a ស្មើ x តួ b ស្មើ1អឺអញ្ចឹង 1² នេះគឺ b² ហើយបាទអញ្ចឹងយើងអាចបានបែបនេះនិយាយឃើញថាសន្សោតស្តីនៅខាងក្រោយគឺមានពីកត្តាគឺ x - 1កត្តា x + 1 បាននេះមាន2កត្តាដែរតើ x + 1ទាំងពីរអញ្ចឹងអានេះវាត្រូវខ្វះអីវាខ្វះ x + 1មួយទៀតចំពោះតកន្សោមសន្ទទទី2នេះដាក់ទី1នេះគឺវាខ្វះអីគេវាខ្វះ x - 1នេះដូច្នេះគុណថែមទៅបាទគុណចំពោះកន្សោមសន្ទទទី1ត្រូវគុណថែមនឹង x - 1ទៅលើខាងក្រោមកន្សោមសន្ទទទីកន្សោមសន្ទទទី2បាទចន្តោគឺត្រូវគុណជាមួយនឹង x បាទ+ 1អញ្ចឹងកណនាគុណទៅវាឡើងនេះជាកេរី យើងគុណនឹង x + 1គុណលើនឹង x + 1ចឹងគេថាយក x + 1អូការ៉េកត្តា x - 1ជាភីបែងរួមចឹងនៅពីភីបែងរួមហើយយើងអាចយកពីយកសរសេរនៅក្នុងបូកគ្នាធំរបាលតែមួយបាទតែដកដកគ្នាទៅតែបើដកត្រូវគិតសញ្ញាផងគុណសញ្ញាចូលផងដកគុណបូកបានស្អីដាក់គុណបូកបានស្អីណាតែនេះសារបូកគឺយើងមិនចាំអាចគុណនេះច្រើនទេយើងដាក់សរសេរទាំងហែគេបាន x - 1 + x + 1ហ្នឹងតែអញ្ចឹងចំពោះ x ទាំង x គឺអាចទូត្រគ្នាអស់គ្នគ្នាបានបាទ x + x = 2x រីអែនេះគឺ- 1 + 1គឺ0អញ្ចឹងនៅសល់ត្រឹមតែ 2x ទេជាភីករបស់យើងវាអាភី3នេះគឺ3រូបអត់ដែលនឹងឯងគឺ x + 1អូការ៉េកត្តាឲ្យ x - 1ហើយនេះគឺជាវិធីនៅក្នុងការគ្នគ្នាបាទវិធីបូកដក កនសោមសណិទានចឹងគេថាជិះទូទៅដើម្បីបូកឬដកកនសោមសណិទានតំបងឡើងគឺយើងដាក់ភីកយកនឹងភីបៃនេះជានៃប្រភេទនេះគឺជាផលគុណនៃកតាហើយបើសិនជាករណីសម្រួលបានឲ្យយសម្រួលប្រភេទឯមួយមួយបើអាចបាទរៀបភីបៃពីគេយកនៃប្រភេទ1មួយឬមួយរឿងខ្លួនណាជាសម្រួលឲ្យតូចជាងមុនតិចយើងងាយស្រួលក្នុងកតតម្រូវបាទបើតាពីសម្រួលយើងអាចតម្រូវភីបៃទាំងមណ្ដងបាទ បន្តមកវិញគឺយើងត្រូវតែគុណថែមនឹងអងមួយមួយនេះធ្វើបីឲ្យបានភាពបែងនឹងដូចគ្នាបាទបន្តមកទៀតគឺយើងធ្វើការបូកឬដកភាពយកដោយរក្សាត وق ភាពបែងរួមដល់ដែលនឹងចុងក្រោយបន្តទៀតយើងបូកដូច្នេះឲ្យគឺយើងត្រូវតែសម្រួលតផលមិនសិនមិនអាចសម្រួលបានហើយកុំភ្លេចផងគឺយើងត្រូវឲ្យលេខខាងមួយគឺឲ្យកតាដែលសម្រួលនឹងខុសពី0បាទ តែហេតុអញ្ចឹងផងនេះថាជាទុតិយនិឹងគឺយើងអាចចាត់ទុគតាដែលត្រូវស្រមូលនឹងជាកតាមិនសូន្យហើយហើយយើងមិនចោលដើរមានកាប់បញ្ជាតម្លៃអថេទៅនឹងឲ្យកតាស្មើសូន្យនោះទេបាទអញ្ចឹងគឺពិសេសដែរវិធម្មញគឺយើងត្រូវតែបញ្ជាលក្ខខណ្ឌបែបនេះគឺថាគេចាត់ទុគបែបនេះថាមិនមិនសូន្យបាទតែនៅដល់ត្រង់នេះមុខទៀតយើងត្រូវតែលះគិតលក្ខខណ្ឌដែរបាទថាតូចគេគេថាទុគថាបាត់សូន្យសិនចុះ បាទឥឡូវយើងតទៀតចូលទៅដល់លំហាត់គំរូបទី1ចំពោះគណនី A ដែលស្មើនឹង x² + 7x ឬ x² - 49ដកឲ្យ10ឬ 2x + 4អញ្ចឹងនេះយើងនិយាយតែគណតាបាទដាក់ប៉មគណតាគឺយើងដាក់តែកត្តាផលគុណនេះណាស់ខ្លួនខ្ញុំបាញ់បិយោគអញ្ចឹងខាងនេះនេះ x² + 7x នេះយើងអាចទាញអីបានជាកត្តាគឺទាញ x បានវាមាន x រួមគ្នា ជាមន្តពីទីអាយដូចនៅសល់អីគេគឺនេះមាន2តួទីអស់1សល់1ជាសមត X + 7នេះមាន X បាទយកទៅដាក់មុខហើយចឹងសល់តែ7នេះទេជាបាន X² + 7បាទចំពោះភាពយកមកវាទី1ដល់ភាពបីមកទី1វិញគឺវាជូរប្រមនបាទ X² - 149គឺត្រូវជា 7² ចឹង a² - b² ស្មើ a - b * b បាទចឹង 7² អាចថា X -7 កតាឲ្យ x + 7បាទនេះចំពោះភីបាយទី1បាទចំពោះភីបាយយកទី2គឺអត់បានចាំទីអីទេវានៅស្រេចហើយបាទតែភីបាយវាយកអាចទីបានគឺទី2កតាមកនៅសល់បាទបានតជៀ2កតាឲ្យ x + 4បាទ2កតា x + 4អញ្ចឹងក្នុងនេះយើងអាចសរុបបានមែននេះចេះអាចសរុបកតា x + 7នេះ មិននឹកនីបាទមកគូរនេះបាននៅសល់ត្រឹមតេ x ឬ x - 2ដល់ទៅនេះអាចស្រួលបាននឹង2នៅសល់ត្រឹមតែ5ចូលខ្វះភីកយោអញ្ចឹង5លើ x - 2អឺសំដៅ x + 2អញ្ចឹងក្នុងនេះយើងឃើញថាភីបៃវាខុសឆ្លាស់តែម្ដងមិនអីទេបាទវាមិនខុសពីយើងយោបាន x លើ2 - 5លើបាន3ទេគឺយើងគុណថែមភីគុណខាងនេះជាមួយនឹងភីបៃទី2 ឥឡូវយើងអាចស្អីទីពីគុណទីមួយគុណមកគ្រប់ទាំងខ្លួនទៅបាទអញ្ចឹង x - 7គុណថែមនឹង x + 2យើងមកក្រមគុណលើគុណដែរយើងបាន x កតា x + 2លើទីបាយរួមនោះទៅបាទពីកតាដដែលហ្នឹងនៅអេទី2នេះដែរគឺ5អានេះគឺយើងខ្វះអីខ្វះសោក x - 7ជាយើងត្រូវការគុណក្រោបនឹងលើជាមួយនឹងសោក x - 7បាទអញ្ចឹងយើងបានបែបនេះឯងអាដែលឃើញពី3រូបនេះហើយយើងអាចដាក់ របស់រូបបានហ្នឹងអាចគុណទៅម្ដងក៏បានតែដាក់សញ្ញាត្រង់ឲ្យងាយច្រឡំទេបាទ x តា x + 2 - 5តា x - 7លើបាទ x 17តា x + 2ចេញនេះគិតបញ្ចូលទៅ x * x² x * 2បាន 2x បាទសញ្ញាធម្មតាទេបូកគុណបូកនោះតែនេះត្រូវគិតសញ្ញាផងបាទ- 5 * x បាន- 5x - 5 *- 7បានទៅជា+ 35 -គុណ-បូក 35ចឹងយើងអាចគណនាបានចំពោះករណីនេះគឺ 2x ជាមួយនឹង -5x បាទឃើញ -3x បាទសញ្ញារបស់គ្នាធំ-តូចសញ្ញាតាមធំបាទចិត្តຄິດ -3x ចិត្តដែលចង់ក្របរបស់យើងគឺ x² - 3x + 35បាទលើ x - 7កតា x + 2បាទនៅសល់មាតក ුරු ថ្មីមួយទៀតបាទគឺកម្រូទី2 ជាប្រធានតថា1លើ n + 1 n + 1កតា n + 2ស្មើនឹង1លើ 2n កតាឲ្យ n + 1ដកឲ្យ1លើ2កតាឲ្យ n + 2អញ្ចឹងនៅកាប់ទៀងទាត់នេះវាគេទៅវាជាលក្ខណៈដូចស្វិតពីអីថាលឿនបន្តិចបាទឬក៏ថាលំលំគម្រូរកថាបានអញ្ចឹងដល់ឲ្យ n ស្មើនឹង1បាទគេអពមថា n ស្មើ1 n ស្មើ2 n ស្មើ3គេតេសគឺធ្វើការជំនួសបាទបាទ ជាជាងយើងគណនា1លើ1 + 2 + 3បូកជាមួយនឹង1លើ2 + 3 + 4បាទហើយបូកចុចចាច់រហូតទៅដល់អីគេគឺបូករហូតទៅដល់1លើ n កតាឲ្យ n + 1កតា n + 2ហើយបូកដល់តួ n នោះបាទជាជាងអត់ធ្វើការព្រៀនព្រៀនបន្តដោយចំនួនហើយយើងសរុបបាទនោះ ចំណ ላይ 1/2n កតា n+1 ដកឲ្យ1/2កតាឲ្យ n+1 កតា n2 គឺស្មើនឹងអានេះយើងຕម្រូវពីបែកយើងគុណថែមជាមួយនឹង n+2 ជាមួយនឹងភាពប្រភិយឬកន្សោមសន្តិទទី1ទៅបាទអញ្ចឹងយើងបានពីបែករួមយើងខ្លះតែជា 2n កតាឲ្យ n+1 កតា n2 អញ្ចឹងគុណក្រមជាមួយ n+2 គុណលើក n+2 ដែរអញ្ចឹងបាន n+2 លើប្រវៃមេញទៅ ដក n ឬភីបៃរូបដូចនេះទៅគឺពី n កតាឲ្យ n + 1កតា n + 2ភីបៃនេះគ្រាអាចយកភីយកមកករតិបាននេះបាន n + 2 - n ជាសមមូល n ដល់តដល់ត្រឹមត2ដល់ពេល2គេអាចសមមូលនឹងអ្នកមិនគុណមុខពី n នេះបានដោយសារអត់ចាប់ផគុណនឹងគ្នាបានជាសល់តត្រឹមត1លើ n កតាឲ្យ n + 1កតា n + 2បាទនេះយើងស្ងៀមស្ទើតដល់វៈយើងធ្វើការក្យានីម្ដង បាន60តើអីកេនេះអាវាមិនពីរ2.03ឆ្លៃគេណាជួបជួបតថាហើយនឹងបើគ្នានទៀតបាទគេឲ្យយកគ្នានតោះស្មើប៉ុន្មានតោះអញ្ចឹងយើងឲ្យ n ស្មើនឹង1យើងជួចចូលតើយើងឃើញថា1លើយើងប្រារូបមន្តបច្រាស់គ្នាវិញណាបាទយើងយកពីខាងនេះបដេញទៅខាងក្រោយខាងមុខនេះវិញដោយសារនេះគឺ1លើ n កតែ n + 1វាតើតា ចំនួនតរគ្នាបីតរគ្នាចឹងហើយ1 * 2 * 3 n * (n+1) * (n+2) បើថា n = 1អានេះត្រូវទៅធូរបានស្មើ2ព្រោះ1 + 1ត្រេះ1 * 2ក៏ជា3ចឹង1 * 2 * 3ចឹង1 * 2 * 3ស្មើប៉ុន្មានចឹងខ្ញុំជួយស្មើខាងនេះវិញគឺ1លើ 2n 2n គឺ2 * n 1បាទបាទ2ហើយ n + 1បាន n 6ជឹង1មកបាន2 2 * 2បាន4អញ្ចឹងអាចឃើញ1លឺ4ដល់3វិញឃើញ12វិញអញ្ចឹងជុះជុលដូចគ្នាដែរបាទយើងយក1ជុះជុលទៅយើងបានអានេះត្រូវជា2 *នឹង2ហើយគុណនឹង1មក2គឺ3អញ្ចឹង2 * 2 * 3ឃើញបាន2 * 2 4 * 3ដល់12អញ្ចឹងបាន112អញ្ចឹងធ្វើលំនាំនេះទៅចំពោះ n មក2ក៏ដូចគ្នាដែរចំនួនលេខទៅឃើញបែបនេះគឺ1លឺ2គុណនឹង3 គុណ4ស្មើនឹង1លើ12ដកឲ្យ1លើ24ដល់អន3គឺជាប់ទៅគឺបាន1លើ3គុណ4គុណ5ហើយស្មើជាមួយនឹងបាទ1លើ24បាទដកជាមួយនឹង1លើ40អញ្ចឹងបើធ្វើជាជម្រួលបាទច្រតសក់គឺយើងយកនេះអានេះគឺយើងបូកតគ្នាណាបាទយកអានេះបូកនឹងតគ្នាអញ្ចឹងអានេះក៏ដូចដែរយើងបូកតគ្នាទៅ យើងបែរជាបានឃើញថា -1 ឬ12ជាមួយនឹង +12 គឺវាជាចំនួនផ្ទុយនឹងគ្នាជាប្រភាកផ្ទុយទៅគ្នាចឹងយើងអាចស្បិននឹង0បាទហើយនេះគឺតែធ្វើតាមដាប់ទៅចឹងនៅពេលដែលយើងសមរួលដាច់អស់ទៅវានៅសល់តែតួដំបងគេនេះដើមគេនេះហើយនឹងតួចុងគេមួយនេះគឺចឹងអាចគេបានថាការបូកដងហេពី1លើ12ឲ្យ1 * 2 * 3 បូកជាមួយនឹង1លើ2គុណ3គុណ4បូកលហូទទួល1លើ n កតាឲ្យ n + 2នោះគឺស្មើនឹង1លើ4នេះឯងអ្នកដែលសេះសាល់ដើមគេនេះទៅដកអ្នកចង់ឲ្យវាសញ្ញាដកទៅដកជាមួយនឹង1លើ2កតាឲ្យ n + 1កតា n + 2នេះហើយយើងអាចតម្រូវបែបទៀតក៏កាន់តែល្អបាទដាក់ជាវិភាករុនទៅម្ដងបាទអញ្ចឹងស្នូលលំនាំនេះគេឲ្យយើងធ្វើការប៉ាត់ កេណីយ៉ាបទបັດមួយទៀតបាទតែនេះបទបັດនេះវាស្ដៀងជាមួយនឹងលើតែអត់យកប៉ណ្ណដូចនេះទេបាទមកក្នុងហាត់កហើយមានតែមានប៉ណ្ណនេះមួយទៀតអញ្ចឹងនេះយើងអាចធ្វើបានបើសិនជាយើងអាចចង់ជិះចាំដឹងបន្តិចគឺមានអីទេបាទយើងត្រូវរើពីបាយរួមហើយយើងដាក់ភីយោគកេណីយ៉ាទៅចាប់ហើយហើយគល័យខ្លះយើងអាចទាញកតាបាល់នេះទាញកតាសន្ទ្រូលសិនតើចាំគិតទៀតបាទអញ្ចឹងយើងនឹងធ្វើចាស់បទបັດតូចមួយនេះ គឺបន្តទៅទៀតបាទជួយទៅដល់ចំណុច3.2បាទវិធីគុណនិងវិធីចែកឧទាហរណ៍មួយបាទក ^2 a លើ a + 2គុណឲ្យ 3a + 6លើ a^2 - 4a អញ្ចឹងអានេះគឺគុណយើងនឹងហើយគុណគឺត្រូវយកពីយកគុណពីយកមិនគុណពីបាយប៉ុន្តែមិនមិនបកថាត្រូវតែគុណតែម្ដងទេបើសរុបបានយើងសរុបសិនក៏បានដែរមុននឹងគុណនោះបាទអញ្ចឹងយើងទាញចេកតាសិន ຈະពົມສໍາຫມົອື່ນມາຈໍາຕຽນຕິດເດີ້ສາເວອ່າອີດີເວເນື້ອວີສາຍໃຫ້ອັນນີ້ຍັງອາດຕິດບານທີ3ຈະກະຕາຫມົບາດເດີ້ສາ3ນັ້ນກໍຫມູ່ອາດຈະກະຕາຮຸມຄື3ທີ3ມາສໍ້າ a + 2 6.3ເຄີຍ2ບາດ a² - 4a ເຈິງຍັງອາດທີ່ອັດຕະກະບານສໍ້າ a ກະຕາອ oi a - 4ບາດເຈິງອັນນີ້ຍັງນຶກໂຕເຝັນເຄີຍກະຕາຄືກັນໂດຍຈະເດີ້ອ່າຍັງເຄີຍຫມູ່ໂຕນີ້ຄື a b v ជួយ a មក2គឺជាកតារូបសម្រាប់សម្រួលបានមួយនៅពីយុពេលបែកបានអញ្ចឹងនេះដាក់របាររួមសិនមកហើយកុំឲ្យយើងចិត្តទៅសម្រួលកាត់តែបើអាចវត្តចេះស្ដាយយើងអាចសម្រួលកាត់ឲ្យសេះយកត្រឹម 3a ឬ a 3a ឯង a ក៏អស់ដែរជាត្រឹមទៅ3ឬ a ដល់4ក៏បានដែរចំណុចតែយើងសេររបាររួមជិះក៏ស្រួលដែរយើងមើលដឹងអស់នេះបាននេះបាទ ច <Sọc> េងចម្លើយនេះគឺយើងសំរួលចេងបានជាមួយនឹង a + 2ដូចខ្ញុំនិយាយម្ដងហើយចេងចម្លើយគឺឃើញ a ឃើញ3ឬ a - 4បាទឧទាហរណ៍ទី2និយាយពីការចែកម្ដងចែកឥត្រគុណចម្រាស់បាទគឺយកកេទី1គណនាពីកេទី2ចេងកន្សត់តិចនេះឃើញដែរបាទចេងនេះយើងត្រូវយើងអាចតិចបានបាទ4អាននេះយើងមានសមហេតុយើងគឺ 4t + 6ឬ t ចែកឲ្យ 4t² - 9l² អញ្ចឹងភីបែងគឺ 1t 1t² តែចែកក៏ចែកទៅយើងសេះធម្មតាហ្នឹងដំបូងគឺកុំភ្លេចត្រូវតែដាក់ភីបែងនៅពីយោជាផងតាករណីលំហាត់គុណសូន្យសន្ទិនគឺមានវិធីនិយាយបាទដើម្បីយើងមើលដឹងថាតើកតាណារួមកតាណាអាចគុណថែបបន្តិចបន្តួចបានដើម្បីឲ្យវាស្មើគ្នាបាទតែក៉នេះនេះមានត្រូវគុណថែបទេមានតែសរុបប៉ុណ្ណឹងឯងចិច្ចស ਾਲ នេះយើងអាចទាញបាន2តាឲ្យ 2t + 3ប្រុសថាវាមានតារបស់2ហ្នឹងឯងបាទដល់នេះវិញយើងអាចប្រើរូបមន្តចូល 4t² - 9យើងអាចសរសេរជារូបមន្តគឺ 2t អូការ៉េប្រុសបាទ 4x បានតា 2² ហើយ 3² 9បានចឹងយើងអាច 2t អូការ៉េ-ឲ្យ 3² គឺ a² - b² តួ a ស្មើ 2t តួ b ស្មើ3ចឹងវាអាចទៅជា a - b ក៏តារបស់ b គឺ 2t - 3ក៏តា 2t - 4 sub to តាពី t + 3ដែរអញ្ចឹងនេះយើងទៅជាចែកអញ្ចឹងប៉ុន្តែយល់អស់យើងបដូរគុណឲ្យហ යි បងយកទីមួយនេះគុណចម្រាប់ទី2អញ្ចឹង t² ស្រាប់នៅក្រោមឲ្យ t² ទៅនៅលើໄວ້ទៅបាទហើយយើងចាប់សំរួលគ្នាបែបនេះបាទហើយកថារូបគ្នាដូចជា 2t + 3ក៏ត្រូវតែសំរួលដែរអញ្ចឹងទៅទៀតពីយើងធ្វើការដាក់រូបហើយនឹងមើលកថារូបនេះសំរួលទៅ យើងកសលចម្លើយត្រឹមតែ 2t ឬ 2t - 3ប៉ុណ្ណោះជាចម្លើយរបស់យើងបាទជຸດទៅដល់ជទទៅបន្តិចទៅបាទយើងមើលលក្ខណៈសន្តានទៅទៅអូខេតាមមិន clear វិធីទាំងគេនោះបាទដើម្បីគុណឬចែកកន្សោមសន្តានគឺយើងត្រូវដាក់ភេកយកនឹងភេបៃនៃប្រភេកជាផលគុណនៃកត្តាចំពោះវិធីគុណគេគុណភេកយកនឹងភេកយកភេបៃនឹងភេបៃ ចំពោះវិធីចែកគឺគុណប្រភិយតំណ ang ចែកនិងចរាស់នៃប្រភិយទួចែកហើយចង្ក្រៃគឺសមិលទ្ធផលបើអាចប៉ណ្ណាឯងខ្លីខ្លីបាត់ងាយងាយមិនអីត្រីយូទេវាស្ដៀងគ្នាជាមួយនឹងប្រភិយដែរបើអ្នកដែលចេះប្រភិយអាយភាសាទីននេះក៏មិនចាប់អីដែរតោះមិនតើទឹកជួយចូលមហិមគឺចូកញ្ញាអ mx^2 - 4ឬ 2x^2 - 4x គុណឲ្យ x^2 - 9ឬ x^2 + 9x + 6x + 9បាទ b ab - b^2 ឬ a តតាឲ្យ ab^2 បូកជាមួយនឹង b^2 ឬ a តតា a^2 - b^2 បានអញ្ចឹងសុទ្ធតែត្រូវទាញសុទ្ធតែត្រូវសម្រួលបាទចេះស្ដែងអានេះយើង ជ so ាដល់ចម្លើយក៏សំទោស a x ^ 9លឺ 2x ^ 4x នេះបាទនេះយើងអាចតម្រូវយើងអាចដាក់ជាបកតាតើនេះគឺ a ^ 10 b ^ 2ហើយទូបេស្មើនឹង2 2 ^ 4បាទដល់នេះវិញយើងទាញជាកតាធម្មតាមកទាញ 2x កតាមកនៅសល់ត្រឹមតែ x - 2បាទអញ្ចឹងគ្រាប់នេះយើងឃើញកតាសរុបធៀបមួយបាទដល់នេះវិញ x² - 9អាចសេបានថា x² - 3² ក៏បានអញ្ចឹងនោះជា x - 3 * (x + 3) ដល់ក្រោមនេះយើងប្រើរូបមន្ត a² + b² = (a + b)² ស្មើនឹង a + b² អូខេតួ b ស្មើនឹង3ជីបាត់ x + 3² អញ្ចឹងយើងសរុបបដាបដាតើ x - 2សរុបបានស្មើសល់ត្រឹមតើ x + 2លឺ 2x ដល់ក្រោយវិញគឺយើងអាចសរុប x + 3បាននោះស ਾਬ ៀន2កតាសល់អស់1កតាសល់1កតាទៀតចឹងនសល់ x y ក្រោមមួយទៀតបាទជិះយើងអាចគណបញ្ចូលតែម្ដងព្រោះអីក្នុងនេះគឺយើងអត់មានអីស្រឹលសកលតខ្វែងបានទេជាងនេះតគណបញ្ចូលយើងបានតជា x + 2កតាឲ្យ x - 3លឺ 2x កតាឲ្យបាទ x + 3ប៉ុណ្ណឹងហើយបាទអត់ចាំបាច់យកតគណពលិតទេណាអានឹងបាច់ចាំបាច់គណពលិតទេ ចូលតើរាល់ចំណុច b ab - b² ឬ a កតាឲ្យ a + bO² ជែកឲ្យ b² ឬ a កតាឲ្យ a² - b² នឹងគ្រូបំពេញដែរអានេះគឺយើងអាចទាញ b ចែកតាបានឧទាហរណ៍ a - b បាទខាងលើក្រោយវិញរូបមន្តបន្តែយើងមិនចាប់ឲ្យធ្វើទេទុកសំរុះតែម្ដងបាទអានេះវិញគឺយើងប្រើរូបមន្តដែរ a² - b² ស្មើ a - b កតា+ b បាទបន្តែគឺ ច language... ាស់គីគេបាទតុកសិនដបជួននេះគឺគឺចិនរះធម្មតាចិនរះយើងអាចមើលឃើញកតាដែលរួមដាក់សម្រួលបានហើយអានេះដែរដាក់រួមទៀតបាទអាពិតយើងចង់សន្រួលខ្វែងក៏បានអ្នកខ្លះអាចច្រឡំចាំជិនដាក់បារួមសិនចឹងយើងបាន a * b * a គឺ ab ដែរនឹងហើយយើងអាចដាក់តាមតាមក្រមទៅស្រួលមើលជាងយើងដក a - b កតា a - b នេះបាន2កតា n a * b = ab តាទៀតដល់ក្រោម a * b² បាទធម្មតាធម្មតាទេដល់ពេលក្នុងកោចគឺ ab² ធម្មតាដែរចេះយើងអាចសំរូបមកទៅអានេះគឺមាន2សរុបអស់1សល់1បាទ ab ដល់ពេល a² - b² នេះគឺវាដាក់គាត់ជា o² នេះអាវា2ដកគុណគ្នាដល់ a b និង ab នេះអានេះជាបកាវិញសំរូបទៅ ab និង ab សំរូបបានតែនៅសល់ b តាទេ1នេះតែវាមាន b នៅទុកទី2ហ្នឹង ជាចម្លើយចុងក្រោយគឺ a + b អូខេលើ b កត្តាឲ្យ a + b បាទបដប្រតិបត្តិចូលករណី a ^ x លើ x ^ 10 25ចែកឲ្យ x ^ b លើបាទ x ^ 20 x + 25អាស្ដេចបើដាក់ b អញ្ចឹងគឺករណីយ៉ាងពិបាកហើយរកលេខផ្លូវឲ្យរួមឃើញទេចិត្តណៃយើងអាចកែសម្រួលចង់ឲ្យចេញចម្លើយបាន ទើលខោពិនីឬក៏ថាទុកជាបេកឲ្យតែស្រួលបានចឹងក៏បានដែរបានអីទេនេះក៏ថាយើងកុំកែប្រធានគេបាទបេម្ដង A - 2ឬ A² B *ឲ្យ A² - A² ឬ A តៃ A - 2 -ឲ្យ A - 2បាទចឹងអានេះយើងគិតកតារួមមួយបានដែរបាទច្រឡេតិចបានចឹងបន្តបាទធ្វើឲ្យសាក់មើលតើបាទចឹងរឿងទី3នេះខ្ញុំសមត្ថភាពមិនចាប់ត្រឹមប៉ុណ្្នេះសិនចុះ ជួបគ្នាវីដេអូក្រោយ B97 យើងនឹងបន្តទៅមេរៀនទីបាទ4សមីការដេរីទី1មានមួយអញ្ញត្តបាទចឹងសូមសំណាងល្អហើយកុំភ្លេចជួយ subscribe channel Math to you ពីជ័យសូនជាងផងបាទក៏ដូចជា channel មួយទៀតគឺ L1L បាទចឹងអឺសូមសំណាងល្អជួបគ្នាវីដេអូក្រោយ